Khyom Kanatva Phiep Bhikkhu Thana Thomo Som Svakum Pakarana Bukun Mecha Priyamit Turutun Hikichun Tung Oh Mokan Kamithip Sai Bantop Tuol Banthem Mong Roboh Turutuh Priyatut Kampuchea Sanrap Rietrei Thangai Prampil Kert Khe Kadok Chanam Kor Egesak Puttasak Karai Pipun Pramroi Hok Sobbay Trau Nung Thangai Tibay Khe Vichika Chanam Pipun Dapambun Pitikrong Sihatal Red Washington State Saharad Amrik Khyom Kanatma Phiep Som Put Prakin Nau Mietika Pudemien Psy Prakin Banthemong Nere Traini Ruttapi Rutsapie Ekapak Roboh Luhun Sen Terim Anamat Tertul Skel Senthi Senya Pumping Banthem Chanam Mapun Pumbunre Pet Sapram Nika Boh Pungkul Prumden Jemui Nung Pratiyun ประเทศปรุตเขมรเอาเอเนียสมดบานโจรุมยังสกรรมขนงกาทเวกาบุงซุงสมสันติเพียบสลับปีเดลทนาเดินนำคณะปะสังครุจิตกัมพุงแต่เตรียมคลุนเฟอร์เมตพูนในเวทเอาทั้งไงตีปมบุญเควิจิกาชนำปีปนดับปมบุญนี่ขนงคณะปีเตมุยนุทนาเดินนำคณะปะสังครุจิตเอาเอเนียสมดกบานเฟอร์ดำเนอตัดดอลปริริจินจักกัมพูจีคละเฮ้ยทนาเดินนำคณะปะสังครุจิต มุ่ยจำนวนเต็ดกบาลเต่าดอลอาศัยเหยื่อเช่นเดิมปุ่มประยมิตรตุรุตุนิกจวนขยมกนาธมาสมทเวกาปุตประกินเปิดเดเมียนปุสดาเตียงสรงจมพุเมติกาเปิดเดเมียนเตียงปีนี้ประกินหนึ่งจูนโดยตาเต่ารัฐสภีเอกปะรบรัฐปิบาลลูหุนเซนบานเจงเซกได้ประกาศตามระยะอเกลิกาติกาในรัฐสภีกัมพูชาลุกเลงเป็นลงบานเจงเซกได้ประกาศ ปรกินหนึ่งจูนดอลซาเทรณจวนอัมพีดำเนการในการประชุมรัฐสภีระบบคณะปะประชีชวนกัมพูชีดำใบเฟอร์การอนุมัติลือรูปบิเวเรสำคัญขนงนุกยิงเคยท่ารูปบิเวเรเดลไอเฟอร์ออยปะเปิลดอลพอลประโยชน์ในปริริจีในจักรกัมพูชีคือได้อัมพีการอนุมัติตุลสเกลสันติสัญญา ชั่นนำมาเปิลปมบุญโรยแปดสปรัมเดลเนจุมเนียงคางปรุมแดนกัมพูชีเมียนคางอัตัยตะประเทศกรมกาเกกาปรุมแดนกัมพูชีคือลูกเซียนเป็งแซบานเทือบเทือกาปะได้แซดมันตะตูลสกุลรัวตึงเวอร์บอลลูอุนเซนเดลตะตูลสกุลเนาสันทิสัญญาเดลเทือกาพร้อมปริงเคลียจมวยหนึ่งรัฐบาลยุนสลับปีเดลปริริจีในจักรกัมพูชีเนาชั่นนำมาเปิลปมบุญโรยแปดสปรัมมันเตือนเมียนรัฐบาลสลับจับ ให้มันเตรมแต่ลูกเซียนเป็นแซปนอเตเนจุมเนียงนองคณะปะสังกุจีตคือแอดอมอุมสมานเดลเจเนตนางเรียมันดวลซีมเรียทลุกบานลึกเลื่องบรรโตบรรทุกทาเกิดปรุงปริงเตียงไลนาเดลเฟอร์เลื่องนองปีเดลรัฐบาลกัมพูชีมันเมียนรัฐบาลสลับจับนุกคือเจสันทิสัญญาครบแบบ ตัวเจเนจุมเนียงคางกิกาปรุมแดนหนึ่งประเทศปรุตคณะปะไปช่างบัญชีเราได้กังวลอัมพีกาจกสันติสัญญาปุ่มปิงบันเทมเฟอร์ออยบัดบองดอลโปรณะเพียบตึกใดหนึ่งพอประโยชน์ประเทศปรุตกัมพูชียังนากระโดยจ๊อกก็รบบรบบอลลูฮุนเซนฮะไปโดยเจมันโยชัดตุกดะสดับมาเตยุบอลรบบอลประเทศปรุตหนึ่งคณะปะนครปริริยในจักรกัมพูชีนู่นเต ยังเคยทาตังปีคณะปะซอมเรืองซีโรโฮตมดอลคณะปะสังกูเชียนสมาชิกสภีโมปีคณะปะสังกูเชียนเอาปีนุกบานโจรุ่มเฟอร์กายังสกรรมดับเบิ้ลเตรียมเตี้ยออยเมียนกาสดับมาเตยุบอลปีคณะปะประชังสดายอัมปีกาตุลสเกิลสันทิสัญญาปุ่มปิงบันเทมในชั้นน้ำมาเปิลปุ่มบุรุษเป็ดสปรัมกาลปีชั้นน้ำปีเปิลพรำกันลองเต้าสมาชิกสภีโมปีคณะปะซอมเรืองซีกบานเฟอร์กา เตรียมเตี้ยออยรัฐบาลหรือบ่าคุณเซนเบาสลายหนึ่งประพระแผ่นที่เดลสลับจับมีนต่างกันเราองค์การสับจีจีดกับปันเตจีอากาศสลับเอาปีนุมีนสมาชิกสภีโมปีคณะปะฟุนซึมปิกหนึ่งสมาชิกสภีมวยรูปเราขนงคณะปะซอมเดงซีเอาปีนุคือลูกเขมิสนาเดลเชียประเทศคณะปะสมเปิลนำไปไปเจียติดไตไปจับบอลนี้บานเลือกได้ตัวตูสเกิลสันติสัญญาปมปิงบันเทมเดลบานเฟอร์เลิกเราขนงชั้นนำปีเปิลปรำปองเด สำหรับนักน้องชั้นนำปีเปิลดับปมบุญนี่ตื่นตะเพียบในยุบายตามตั้งกรอยปีระบอบระบอบลูนเซนบานรุมเรียกคณะปะสังกูจีดให้รัฐบาลระบอบลูนเซนบานสมรรถเธอไกกายยางสกรรมให้บานปนลื่นหมดดอลไกกาในกาเฟอ
การบอกปงกูลปรุมแดนนี้บานเฟอร์ยังลื่นบมพดสรอบปีลแดนมันเมียนสำเร็จประชาปรตตำนางนกน้องวีเมียนรัตสเพียหายยิงมือเคยท่ากรอยปีคณะปะสังกุจีตราบานตุลาการรนอบรบบรบลูนเซนบานลมเรียรุ้ยคณะกรรมการปรุมแดนกัมพูชีเวียดนามพระใบโดยเจียเฟอร์กายังลื่นรอฮะหายยิงมือเคยตึกตะเพียบเจียตุเต้าเมียนแต่เนี่ยจมเนียงคางเวียดนามเต้เด็กจระมกเนี่ยเพื่อกิจการในกลุ่มแดนกัมพูชีให้นกน้องชนะปีปวนดาวบุญนี้ยื่นเคยคณะปะมุ้ยแดนแตงแต่ริก้นลูกซ้ำเรียงสีเจี๊ยบิเซคือลูกอาเกลิคาติกาคณะปะประชาธิปไตยมูลฐานคือลูกบันดิตซ้ำอินแตงแต่ลึกเลื่องเจี๊ยบประจำท่าคณะปะสุนกรุจีตมันบานเรียสาพอลประโยชน์อ้อยปฏิจีตุเตปตุยตะวิ้งประสันเบอร์ลูกซ้ำเรียงสีบานการอำนาจหนึ่งเพื่ออ้อยปฏิการเดือดวุ่นนี่เจี๊ยบการลึกเลื่องรบบลูกซ้ำอินได้จีอาเกลิคาติกาคณะปะประชาธิปไตยมูลฐานบาตุกนาคณะปะปิเชติปไตมูลฐานบานริกลมลือสกรรมเพียบในยุบายรบลูกซ้ำเลียงซีอย่างนากระดอยจ่อไงในยังเคยเมียนสมารใดทำไมมุยคือคณะปะปิเชติปไตมูลฐานบานเจงลิเคตประกาศเชียพลากามุยส้มออยรถปิบาลรบบลูหุนเซนจีปิเซส้มออยรถสเปเอกปะรบลูหุนเซนเพื่อการเป็นเยปิลตะลือกาจ่อสันทิสัญญาตะตูลสเกลอนามัตตะตูลสเกลสันทิสัญญาปมปิงเป็นเทมในชั้นนำมาเปิ้ลปมบุญโดยแปดสปรัมปริยมิตรตุรุตรีกิจวนตัวเจียเมียนสำเนาโมปีกรุปจุงจุยอย่างนากระโดยช็อยื่งมันตัวเมียนเพียบประกอบในยุมธาสมาชิกรัฐสภาเอกปะระบอบลูหุนเซนปัจจุบันนี้เมียนกาสดับมติยุบอลประชีพรุษหรืออย่างนานุเตจินดานโปปริยมิตรตุรุตุเนกิจวนขยมกนาธรรมเพียบโสมเป็นจับเปิดเมียนปุษดาจุปุเมติกาเปิดเมียนตีมวยปนะโสมเตียงจะนับอารมณ์ดังเงียดโยมปริยมิตรตุรุตุเนกิจวนตั้งอ้อมตามดานจับอารมณ์จุมวยหนึ่งเมติกาเปิดเมียนตีปีได้ขยมกนาธรรมเพียบหนึ่งเพื่อกาเปิดเมียนตีมวยปนะโสมเตียงจะนับอารมณ์สมตุเงียดโยมปุตประกินเอาปุตเดเมียนตีปีเดลสไดอัมพีประเชียปุรุษขมเณรเอเนียสมดเจปิเซประเชียปุรุษขมเณรเดลกำปุงแต่รู้เณรตมบอนโอลัมเชียเณรที่กรงโอลัมเชียหนึ่งที่กรงเซียเตลในรัฐวอชิงตันสเตทบานประแม่ประมูลจูบจุ่มเนียขนมวัดอารามมุ้ยคือบานประมูลดมเนียขนมกูลบมนองดอตินทูบดำใบบวงสูงสมสสันตะเพียจูนปฏิขมให้การรีบจอมเฟือพิธีดดตินทุบนาฟินิสรับปีลแดลธนาดเนิมคณะปะซองครัวเชียดเมียนแผ่นกาเฟือเมตภูมิในเวทให้รถทับอีบ้านรถบอลลูฮุนเซนบานรีแผ่นกาเรียกแซตรีมยางเอชกะดำใบจับธนาดเนิมคณะปะซองครัวเชียดมันเติมแต่ปนตุลากาหนึ่งอาเกะสนองหนึ่งสนองกาโนโกบาร์เคทเป็นเตียเมนจีบานบัดวิดบานบัดรูเพียบรถบอลเนตนางเรียในคณะปะสังกูเชียตเราตามที่สาธารณะเนียนี้ดำใบจับคลุ้นเราปีลเดลปุกีบานเคิร์นสมาชิกคณะปะสังกูเชียตหนึ่งคณะเลิศนมคณะปะสังกูเชียตเฟอร์ดำเนอเต่าเชื้อในกัมพูชีเดลยึงมือเคิร์นท่าคณะเลิศนมคณะปะสังกูเชียตเดลเมียนประชีพปริยเพียบลิขทลูกนองกาเฟอร์แผ่นกาเมตุภูมิในเวทนี้เมียนลูกซอมเรียงซีลูกเอ็นเชียงลูกจินเตียวมัวสหัวลุจินเตียวจุลงสุมาระให้อวิได้ยิงเคยเพลงบันเทมสมาชิกทำไมในการีบจอมแผ่นกาจับดาปนตเนียเกียคือลุกอุ้มสมานปราศรบลุอุ้มสมานเฟื่องดำเนินเต้ากัมพูชีเอาไงตีปมบุญแขวิจการนุเวสนาระบาลุอุ้มสมานอาจหนึ่งเมียนเวสนาสเกลปนตเนียเกียปริซอสเลิกทีปีกับปันเตตัวเจียระบอบระบาลุหุนเซนบานเปรงเปรงรุตบัตสถิสไรเพียบหนึ่งบานจับเดิมบัดรูปธนาดเนิมคณะปะสังกุจีตตามที่สาธารณะอย่างนากระโดยจ่อก็ธนาดเนิมคณะปะสังกุจีตบานประกาศจุมโฮย่างเมืองมัทธามันเมียนกาพลับโดจุมโฮในกาเทอเมตุภูมิในวันอุเตสระปีลแต่มวยนุยิงเคยท่าโนโกบาลกองเรียบุตรหันกองยุทธปุลเขมระปุ่มมันตู้เตียงปริริจีนจักกัมพูชีเต้าบานจะลับปีตมบอนมุ้ยเต้าตมบอนมุ้ยดำใบเรียกแซตรีมตามปนดอยปรุงประตูกัมพูชีไทยโดยสาเคยติดเพียบในการกันเรียมแหงหนึ่งประมาทจับคลุนดักขนอรบกคณะปะปิจิจวนกัมพูชีโมลือธนาดเนิมคณะปะสังกุจีสังกุจีย่างโดยเฉพาะย่างโดยเฉพาะเองเติบเฟื่ออ้อยปิจิปุรุษขมเณรเอาเอเนสมดเดลบานโปรโมลปรมขณีเอาเลงเงยทั้งไงตีใบแควิจิกาชนามปีปนอปมบุญนี้เอาขนองตีกรงเซียเทลคือปิจิปุตบารสัตประมาณเจีย
Hậu sập nệ bàn rùm chùm nệ thua ca buông xuống đầm bấy xông sậu xoắn thập hiếp chùn đón bởi rì chìa nạch ạ Campuchia nâng bởi chìa bởi khả mẹ đầm bấy chìa đếp tha bởi chìa bởi bút tốc bỏ sát phơ ca buông xuống nọc nông tì krong xìa tấl miên tức thập hiếp giang nà nút xôm nhẹt nhóm tiết xả nà rụp hiếp nâng sạp bởi thê rạc đầy ca đèo bởi xoắn lục ốp rùm ôi bởi chìa bởi khả mẹ rùm chùm nệ thê ឈ្នាននេះចងគំនុំគ្នាពីមួយទៅមួយសូមញាតិញោមព្រីមិតមេត្តាចំណាយពេលវេលាដើម្បីស្ដាប់ព្រះធរណីការប្រសងផ្ដល់អូវាទដល់ពុទ្ធបរិស័ទដែលបានជួបរួមចំណែកក្នុងការដុតភ្លើងទៀននៅក្នុងវត្តមួយនៅក្នុងទីក្រុងសៀអាតលនេះលងាចមិញនេះសូមជម្រាបពរស្ដាប់ព្រះធរណីការរបស់ប្រសងបន្តិចសិនមុននឹងបន្តកម្មវិធី đem là ba nút ơi vì biết bắt chặt ngay ông phi phải chi chi được bọc nhom ông phi phải chi chuẩn ông phi tru xả sạch nhiệt nâng sắp sắp nâng nông lộn mình cực cực khí hơi sốc bàn tay thì hãy sốc tay một dạng xong nhôm măng xma thay vừa đồng nào bọc chủ nhiên sạch tăng nâng khơi nâng mê tà thua bọc chủ nhiên chơi của nâng khơi tay thì đây là o đại khoa một bình nấc tam bọc mùi mùi măng mát hai cái trăng này mê ta thuần một rơi rơi trong có đầu chất nê ta cả ở na mục tinh ta là một bài khá sai là mê ta thuần sai là của sao để dư ban một bình ban phương hái ai đó là sắp sắp tạng lai là đó là một lúc chiên tạng lai ai một lúc chiên tạng lai miên mê ta bọc kia là Hát lưu đi con. អរគុណ ព្រីមិត ទូរទស្សន៍ទាំងអស់ដែលបានតាមដានទស្សនាវីដេអូសកម្មភាពដែល ប្រជាពលរដ្ឋខ្មែរយើងបានរួមចំណែកធ្វើការបួងសួងនៅក្នុងទីក្រុងសៀអាតលហើយក្រៅពីការចូលរួមបួងសួងរបស់ប្រជាពុទ្ធបរិស័ទខ្មែរនិងពលរដ្ឋខ្មែរនៅក្នុងទីក្រុងសៀអាតលនិងទីក្រុងអូឡាំពីនិងមកពីតំបន់ជុំវិញតំបន់នេះយើងក៏ឃើញមានព្រះចៅតកាក្នុងវត្តព្រះអង្គក៏បានផ្ដល់ជាឱវាទដល់អ្នកនយោបាយនិងប្រជាពុទ្ធបរិស័ទខ្មែរត្រូវតែប្រឹងប្រែងពង្រឹងកម្លាំងសាមគ្គីដើម្បីថែរក្សាបូរណភាពទឹកដី ហើយអ្វីដែលព្រះចៅតកាព្រះអង្គបានធ្វើការផ្ដេផ្ដាំដល់អ្នកនយោបាយនោះចំណុចដែលសំខាន់បំផុតសូមកុំអោយអ្នកនយោបាយយកប្រតិជាតិមកធ្វើគ្រាន់តែជាផែនការកណ្ដោះសកម្មភាពនយោបាយរបស់ខ្លួនហើយមិនត្រឹមតែប៉ុណ្ណោះសូមកុំអោយយោជាតិមកធ្វើជាឧបករណ៍ដើម្បីបំពេញតាមសេចក្ដីត្រូវការឬក៏មហិច្ឆតារបស់ខ្លួននេះគឺជាព្រះព្រះធរណីការដ៏កម្ររបស់ព្រះគ្រូចៅតកាដែលធ្វើការដាស់តឿន អោយអ្នកនយោបាយហ៊ានធ្វើការតាមការបដិញ្ញាចិត្តរបស់ខ្លួនហើយមិនត្រឹមតែធ្វើការតាមការបដិញ្ញាចិត្តរបស់ខ្លួនប៉ុណ្ណោះទេសូមកុំអោយយោជាតិមកជឿនឆ្លីពីព្រោះបើយើងធ្វើកិច្ចការដើម្បីជាតិទោះតែយើងស្មោះត្រង់ចំពោះជាតិហើយពង្រឹងកម្លាំងសាមគ្គីទៅជាតិយើងរស់ញាតិញោមព្រីមិតទូរទស្សន៍ឯកជនជាទីមេត្រីសម្រាប់មេតិការពលរដ្ឋទី2ដែលខ្ញុំកណាអាត្មាភាព បានពុតប្រគិននឹងចម្រើនពោសូមបញ្ចប់ប៉ុណ្ណេះសូមទាញចំណាប់អារម្មណ៍ព្រីមិតទូរទស្សន៍ឯកជនក្នុងនឹងក្រៅប្រទេសមកកាន់កម្មវិធីវេទិកាទូរទស្សន៍ព្រះអាទិត្យថ្ងៃនេះដែលនឹងធ្វើការពិភាក្សាគ្នាទៅលើប្រធានបទដ៏សំខាន់មូលហេតុអ្វីបានរឹតសភានិងរដ្ឋាភិបាលរបស់ហ៊ុនសែនបានព្យាយាមសម្រុកធ្វើផែនការអនុម័តច្បាប់ទទួលស្គាល់សន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ 1985នេះទូរទស្សន៍ព្រះអាទិត្យកម្ពុជាមានកិត្តិយសបានអញ្ជើញលោកស្រីលីនាយុដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិប្រចាំរដ្ឋវ៉ាស៊ីនតោនស្ទេតដែលទើបនឹងជាប់ឆ្នោតថ្មីថ្មីនេះអ្នកស្រីលីនដាយុក៏បានរៀបចំផែនការធ្វើមេតុភូមិនិវត្តន៍មកដល់ពេលនេះបានកក់សម្បត្តិយន្តហោះរួចរាល់ហើយបានត្រៀមលក្ខណៈសម្បត្តិហើយនឹងធ្វើការ សម្រេចចិត្តមួយដ៏រឹងមាំបំផុតគឺត្រៀមប្រឈមបើទុកណាឈានចូលទៅដល់ទឹកដីនៃព្រះរាជាណាចក្រកម្ពុជារបបរបស់លោកហ៊ុនសែនព្យាយាមធ្វើអំពើមិនល្អយ៉ាងណាមកលើអ្នកស្រីលីនាយុក៏អ្នកស្រីមិនមានបញ្ហារាថយឬក៏ភីខ្លាចចំពោះទង្វើស្មោកគ្រោករបស់រដ្ឋាភិបាលរបស់លោកហ៊ុនសែននោះទេ
ដើម្បីជ្រាបថាតើអ្នកស្រីលីនដាអ្នកស្រីលីនណាយុមានការបដិញ្ញាតាំងចិត្តយ៉ាងណានោះសូមអញ្ជើញព្រះមិត្តទូរទស្សន៍អ្នកជំនាន់ទាំងអស់មកស្ដាប់ប្រសាសន៍របស់អ្នកស្រីលីនណាយុដោយផ្ទាល់តែម្ដងដែលទូរទស្សន៍ព្រះអាទិត្យមកដល់ពេលនេះបានអញ្ជើញអ្នកស្រីចូលមកក្នុងកម្មវិធីផ្សាយបន្តផ្ទាល់នេះហើយសូមចម្រើនពរអ្នកស្រីលីនណាយុខ្ញុំគណៈថ្វាយគុំព្រះអង្គជម្រាបសួរលោកអង្គសម្អាតនិងប្រជាជនខ្មែរទូទាំងពិភពលោកនាងខ្ញុំលីនណាយកបដិញ្ញាចិត្តចូលទៅប្រទេសខ្មែរដើម្បីទាមទារយកលទ្ធិប្រជាធិបតេយ្យនិងអមដំណើរលោកប្រធានសំរងស៊ីស្រីទីសំរងស៊ីមេត្តភូមិនិវត្តហើយខ្ញុំព្រះករណាបានទិញយន្តសម្បត្តិយន្តហោះឲ្យចេញនៅថ្ងៃទី6នេះខ្ញុំកណាមានការបដិញ្ញាចិត្តមិនថាដោយជីវិតខ្ញុំកណាសុខចិត្តសូមឈប់ពីការងារដើម្បីចូលទៅជួយប្រទេសជាតិបើខ្ញុំកណាស្លាប់នៅក្នុងដីខ្មែរក៏ខ្ញុំកណាអស់ចិត្តដែរដើម្បីជាស្ត្រីម្នាក់ដែលមានចិត្តក្លាហានចង់ឲ្យបងប្អូននៅស្រុកខ្មែរមានការតស៊ូក្រោកឡើងយើងត្រូវតែរួមគ្នាចាប់ដៃគ្នាសូម្បីតែខ្ញុំនៅប្រទេសក្រៅដើរធ្វើបាតកម្មគ្រប់កន្លែងដើម្បីជួយបងប្អូននៅខាងស្រុកយើងឲ្យមានសិទ្ធិសេរីភាពសូមបងប្អូនកុំរញរាកុំភ័យខ្លាចនៅអំពើដែលគេបន្លាចទាំងប្រមាណពួកគេនឹងចិត្តដល់ថ្ងៃអស់លក្ខហើយគេធ្វើដើម្បីកំញាញ់ពួកយើងទេសូម្បីខ្ញុំជាស្ត្រីមានការក្លាហានខ្ញុំសូមអំពាវនាវដល់បងប្អូនជនជាតិខ្មែរនៅស្រុកខ្មែរសូមមេត្តាកុំតក់ស្លុតដូចសោះសូមអំពាវនាវដល់ទាហានអាវុធដែលមានកាន់អាវុធសូមមេត្តាកុំធ្វើបាបប្រជាជនយើងជាខ្មែរដូចគ្នាសូមបងប្អូនសប្តាហ៍ថ្ងៃនេះសូមបីលោកប្រធានសមនស៊ីគាត់ចោះចូលជាមួយនៅបរទេសជាច្រើនយើងមានកម្លាំងខ្លាំងដែលគេបរទេសគេជួយយើងសូមបងប្អូននៅស្រុកខ្មែរកុំរុញរាឲ្យសោះសូមមេត្តាកុំរុញរាកុំអរគុណស្លុតអរគុណអ្នកស្រីលីណាយុថ្មាចង់ទាញចំណាប់អារម្មណ៍ប្រិយមិត្តទាំងអស់មួយចាប់អារម្មណ៍ជាមួយនឹងការលះបង់ដ៏ល្អប្រពីរបស់អ្នកស្រីលីណាយុទី1គឺគាត់បានធ្វើការសម្រេចចិត្តសុំចូលនិវត្តមុនការកំណត់ហើយមូលហេតុនៃការសម្រេចចិត្តសុំធ្វើការចូលនិវត្តមុនការកំណត់នេះក្នុងគោលបំណងតែមួយគឺរួមចំណែកអមដំណើរមាតុភូមិនិវត្តរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទៅកាន់ព្រះរាជាណាចក្រកម្ពុជាបើទុកណាអ្នកស្រីលីណាយុបានឃើញព្រឹត្តិការណ៍ដ៏កំសាកអាក្រក់ដែលរដ្ឋាភិបាលរបស់លន់សែនព្យាយាមបញ្ចេញសភាវុធគ្រប់ប្រភេទកំញែងដល់ម្ចាស់ជំនួយកំញែងដល់ទីផ្សារសហគមន៍អឺរ៉ុបដែលគេត្រៀមចេញរបាយការណ៍ផ្លូវការដែលគេបានធ្វើការស៊ើបអង្កេតស៊ីជំរឿមួយនៅថ្ងៃទី12ខែវិច្ឆិកានេះប្រសិនបើរដ្ឋាភិបាលរបស់លន់សែនមិនស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សទេវាសនា EBA នឹងត្រូវបានគេកាត់ផ្ដាច់ហើយសេដ្ឋកិច្ចកម្ពុជានឹងអន្តរាយទាក់ទងនឹងចំណុចនេះទោះជាអ្នកស្រីលីណាយុបានឃើញការចល័តទៀតរាយខ្សែត្រីមតាមបណ្ដោយព្រំប្រទល់កម្ពុជាថៃយ៉ាងស្អេកស្កះយ៉ាងណាក៏ដោយចុះក៏អ្នកស្រីធ្វើការសម្រេចចិត្តកក់សម្បត្តិយន្តហោះក្រោយពីទទួលបានការផ្ដល់ឱកាសពីក្រុមហ៊ុនដែលអ្នកស្រីកំពុងតែបំពេញការងារឲ្យចូលនិវត្តឬក៏រីថៃ early retire ឬក៏រីថៃមុនការកំណត់ដូច្នេះទាក់ទងនឹងចំណុចនេះអាត្មាចង់ចម្រើនពរទៅកាន់អ្នកស្រីលីណាតើមានកត្តាអ្វីដែលជំរុញឲ្យអ្នកស្រីមានការលះបង់យ៉ាងលឿនរហ័សប្រភេទនេះសូមអញ្ជើញខ្ញុំកណាសូមជម្រាបដល់ជនបងប្អូនរួមជាតិទាំងអស់និងប្តីជាតិខ្ញុំកណាបានបាត់បង់ជីវិតកូន5នាក់នៅក្នុងស្រុកខ្មែរហើយខ្ញុំកណាចេញមក2ឆ្នាំ79ពេលយួនចូលមកស្រុកខ្មែរខ្ញុំកណាសុខចិត្តយកជីវិតបដូរបដិសុខចិត្តស្លាប់តាមផ្លូវដើម្បីមិនរស់នៅស្រុកខ្មែរដើម្បីឲ្យយួនវាគ្រប់គ្រងទេម្ល៉េះហើយខ្ញុំកណាបានមកដល់ប្រទេសទី3ខំចិញ្ចឹមបានកូន2នាក់ហើយពេលនេះខ្ញុំកណាឃើញបងប្អូនយើងនៅក្នុងស្រុកខ្មែរដែលយួនកាន់កាប់ធ្វើបាបធ្វើឲ្យខ្ញុំកណាឈឺចាប់បំផុតនៅពេលដែលគេវាយប្រជាជនយើងម្នាក់នឹងដងកំភ្លើងដូចជាវាយប្អូនប្រុសខ្ញុំកណានៅមុខខ្ញុំកណាកាលឆ្នាំសម័យប៉ុលពតដូចគ្នាដែរការឈឺចាប់នេះហើយដែលធ្វើឲ្យខ្ញុំកណាមានការរឹងមាំ
ដើម្បីចូលទៅជួយប្រជាជនខ្មែរមិនឲ្យមានការឈឺចាប់ដោយខ្ញុំកណានិងកូនក្មេងជំនាន់ក្រោយមិនដែលមានការហែលឆ្លងកាត់ខ្ញុំកណាហែលឆ្លងកាត់អស់ហើយដែរគុណនេះធ្វើឲ្យខ្ញុំកណាមានចិត្តក្លាហានមិនខ្លាចស្លាប់នេះឲ្យជីវិតខ្ញុំកណាស្លាប់ដឹកទី2ខ្ញុំកណាសុខចិត្តស្លាប់ដើម្បីប្រទេសជាតិអរគុណនេះស្រីទាក់ទងនឹងចំណុចនេះប្រសិនបើថ្ងៃទី9វិច្ឆិកាគណៈបកសង្គ្រោះជាតិមិនទទួលបានជ័យជំនះតើអ្នកស្រីបាក់ទឹកចិត្តឬក៏បន្តការតស៊ូរហូតដល់ទទួលបានជ័យជំនះសូមអញ្ជើញខ្ញុំកណាអត់មានការបាក់ទឹកចិត្តមានតែខំតស៊ូឡើងដើម្បីយកជ័យជំនះទល់តែបានខ្ញុំកណាបដិញ្ញាចិត្តលោកគុណហេតុនេះហើយបាននិយាយខ្ញុំកណាសូមឈប់ពីកន្លែងធ្វើការដើម្បីនៅប្រជុំមុខលូស្ត្រាតែយើងបានទទួលជោគជ័យលោកគុណអរគុណអ្នកស្រីតើបេសកកម្មទៅកាន់មាតុភូមិកម្ពុជា9វិជ្ជការដែលអ្នកស្រីត្រីមចេញស្អែកខាន់ស្អែកនេះអ្នកស្រីនឹងបន្តបេសកកម្មនៅតំបន់ដែលជិតកម្ពុជាឬចូលទៅដល់កម្ពុជារយៈពេលប្រហែលថ្ងៃដែរមុននឹងអ្នកស្រីទៅត្រឡប់មកអាមេរិកវិញខ្ញុំកណាទៅពីនេះឆ្លងតាមប្រទេសថៃហើយនឹងមិនដឹងជាកន្លែងណាទេព្រោះក្រុមខ្ញុំកណាមិនដឹងតែខ្ញុំកណានៅក្នុងស្រុកខ្មែរក្នុងរយៈពេល1ខែសង្ឃឹមថាក្នុងរយៈពេល1ខែនេះស្រុកយើងនឹងកែប្រែនឹងការផ្លាស់ប្ដូរជាវិជ្ជមាននេះខ្ញុំកណាសង្ឃឹម 100% 1000% ខ្ញុំកណាមានទឹកចិត្តមោះមុតនិងសង្ឃឹមយ៉ាងធំបំផុតដែលយើងនឹងជ័យជំនះនេះស្រីស្របពេលដែលនេះស្រីកំពុងតែមានជំនឿនឹងធ្វើការបដិញ្ញាចិត្តយ៉ាងមុតមមរហូតដល់ហ៊ានលះបង់សុំចូលជីវិតមុនពីលកំណត់នោះយើងមើលឃើញទិដ្ឋភាពជាក់ស្ដែងនៅក្នុងព្រះរាជាណាចក្រកម្ពុជាដោយទូរទស្សន៍ព្រះអាទិត្យបានចាក់ផ្សាយវីដេអូឯកសារខាងដើមបំពេញមិញគឺមានការរាយទួបយ៉ាងស្អេកស្កះនៅក្នុងតំបន់ព្រំប្រទល់កម្ពុជាថៃអ្នកស្រីសង្ឃឹមថាអាចចូលទៅរួចទេពីព្រោះការរាយទួបដល់ប៉ុណ្ណឹងទៅហើយហើយប្រសិនបើចូលមិនរួចចំពោះអ្នកស្រីដែលមានការលះបង់ប៉ុណ្ណេះគូធ្វើអ្វីទេបន្ទាប់សូមជួយខ្ញុំកណាសង្ឃឹមយ៉ាងមាំដែលគេធ្វើរៀបតបនេះដើម្បីបន្លាចកំឲ្យប្រជាជនយើងចូលរួមជាមួយនឹងគណៈបកយើងដើម្បីចូលទៅរំដោះប្រជាជននឹងការផ្លាស់ប្ដូរនេះជាអំពើមួយដែលគេធ្វើបំបាំងភ្នែកប្រជាជនតែពួកខ្ញុំកណានិងប្រជាជនទាំងអស់ដែលមានឆន្ទៈរំដោះប្រជាជាតិមិនរញរាមិនខ្លាចទោះជាយ៉ាងណាក៏ដោយក៏ខ្ញុំកណានិងប្រជាជនទាំងអស់គ្នាចាប់តែគ្នាដើម្បីយកជ័យជំនះឲ្យទាល់តែបានអរគុណអរគុណចំពោះការបដិញ្ញាចិត្តរបស់អ្នកស្រីនិងការតាំងចិត្តដ៏រឹងមាំមួយនេះខ្ញុំកណាអាត្មាសូមឆ្លៀតឱកាសពុតប្រគិននិងចម្រើនពរដល់ញាតិញោមទូរទស្សន៍អ្នកជនទាំងអស់មេត្តាមករលែកមើលព្រឹត្តិការណ៍នៃការរាយខ្សែត្រីមនិងរាយលុះបន្លាតាមព្រំប្រទល់កម្ពុជាថៃបន្តិចសិនមុននឹងយើងធ្វើការពិភាក្សាគ្នាបន្តសូមអញ្ជើញទស្សនាបន្តិចសិនសូមអញ្ជើញរដ្ឋាភិបាលចែកក្រុមការងាររាយលុះដើម្បីសុខស្កាត់ការចូលមកទៅបីខ្មែរមកឆ្លាប់ហើយនេះមិនមែនកន្លែងឆ្លងកាត់ទេប៉ុន្តែមកកិច្ចយើងមានផែនការបង្ការទុកជាមុនកន្លែងដែលឆ្លងកាត់នៅលើស្ពានមរទេរីស្ពានដែកគឺជាចំណុចមិនអនុញ្ញាតឲ្យឆ្លងកាត់អរគុណទូរទស្សន៍វិទ្យុសូមទស្សនាប៉ុណ្ណេះខ្ញុំកណាអាត្មាសូមទាញចំណាប់អារម្មណ៍មកកាន់ទិដ្ឋភាពនេះយើងមើលឃើញថាតុលាការនិងនគរបាលយុតិធធម៌កំពុងតែយក
sal đầy cá tàu bất nâu múc tiết ế đom xóm riêng xí nâu mà sân mạnh nì. Có bắn tể, tui tử vinh dương mưu khơi thà, nâu tam cho rõ chanh chôn on đà rạ chiên nền ní, rút thà bị ba là nâng xa mặt tà kết khrom ca bình chia rồi bỏ côn hôn sen hôn mà nét. Miên cá prong pro yát ở riêng xe trìm đề yếm tình dục tình thằng ngày. Xùm nô su thà pro sân bớ, lúc hôn sen chong chắp xóm riêng xì hết ở vi cư chăm bạ rì lù bình lạ. Bởi sân chia hôn sen trong chấp xóm riêng xí, mình chăm bỏ ba bưng bia xa mà chức ASEAN, không đồng bọn ASEAN ở chạp tế, gần tệ bởi thuyết, xa lưu bình lại tranh tớ xóm riêng xí thơ đồng nơ, tớ đón tự đầy Campuchia, rốt thập bị ba nâng tổ lá cá, rồi bỏ lưu hôn sen ai chạp lục xóm riêng xí bản. Chúng bố cho nói ní, nếu sẽ lý nà dụ. Nếu sẽ lý nà khơi dàng mạch đế, đề rốt thập bị ba rồi bỏ lưu hôn sen trong chấp lưu xóm riêng xí bần tệ bật chở. Miền ấy ăn cầm băng đầu tiên lúc chúng bố thế sản này sẽ đánh tựa dùng chừng. Mà tam dụ bọc nhóm cả ná. Còn bọc lời ơi, bởi chị chúng khám ai dương cho từ dàng xua phô dương sở lành tức đây dương. Hết ấy ban chị quật chạm chạm dương hay bật lời đôi chìa cầm xa bóng phật. Nhóm cả ná cách khơi chân đại quân. Cũng nên thấy chúng bố cạp đoàn mà tự dụ bọn đi xông vil. Một chút chú mùi nâng việc comment TP được bỏ dương để cầm phung tại nâu khăn ông lại nhìn sắp cứ ế đâm dùm ảnh. Cứt thật lượng miên bọc bí sốt với cái ca nâng chốc trút bình nít tàu lưu tầm bọn prung đen nền nền nâu khăn ông bởi rì chì nè chạc Campuchia. Sở phíl đen lúc mình miên vượt tầm miên nâu khăn ông bởi rì chì nè chạc Campuchia rớt giờ phía ế cặp bạc rồi bỏ lùn xén. Thằng ngày nít tầm ở đó cứ thằng ngày chắn. Thằng ngày chắn tí bún khai vì chế ca chân năm bí bún đọc bùm bún ní. Rất sắp hiệp ế cặp bạc rồi bỏ lưu ôn sen. Khrong trìm rịp chóm ạ nà mặt bắp tổ tù skil. Sân thị xây nhà bùm pinh bằng thêm chân năm mà bún bùm bún rồi bẹt sắp rằm. Hai bà kỳ tổ tù skil sân thị xây nhà mà bún bùm bún rồi bẹt sắp rằm. Hạ bạch đôi chìa kì trìm khluôn tổ tù skil sân thị xây nhà bùm pinh thêm bì bún rằm. Hai có đôi chìa tổ tù skil sân thị xây nhà đèo kì tổ tù skil. Cách ca này ca bọc bằng cuốn bụng đến 84 phía rồi. Một nâng bà quân xâm nô ní chun tàu lũ xâm án là thầm ai chẳng tiếng chả nạp ở rắm. Bởi vì mít nâng lựa chế xâm nô tì mùi tàu căn lũ xâm án tươi thêm đoàn. Tiếc tôn nâng chấm nốt đen lũ khôn sen phía yếm bần lươn. Cá thơ chấp bạp tổ tù lũ xâm sân thị xử nhá nâu khôn nông khả nạp bí đen. Sở thân nập hiếp nè dụ bay cầm bung tài tàn tân dàng ní hơi rộ bọc. Lũ ôn sen đều ảnh trạng chiếc mình tổ tù skil bình linh thả chiếc đồ thảo bàn khổ chú bắp. Ai nâng bình thêm ôi miên ca khổ chú bắp mà chiên tế tế khổ nông ca. Thôi chú bắp tổ tù skil dân thị sinh nhà bình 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 thêm. Nâu chân nằm bì bươn đọc bùn bùn lũ ôn dùm ăn xôm chửi. Ất lư thế ế đọc bùn dùm ăn. คณะสมทวายมังกรปฏิกรให้สมจำเรียบสู้บอบโอนขมาแต่ขนมนังกราบประเทศลือดีกุลลือสมชื่อมาดาวเตียนคณะสมไปต่อคณะสมทวายมังกรปฏิกรให้สมจำเรียบสู้บอบโอนแต่ขนมนังกราบประเทศแค่นี้รัฐสภาไอกระปะมันอนามัด ตัวเลือดสัญญาบำเพ็ญมันแทนตัวเลือดสัญญาชนะมาปอนมูลแปดสิบแปดนั่งสัญญาบำเพ็ญมันแทนชนะปีปอนแปดรัฐสภาไอ้กระปะก็เพื่อปัญญาปัญญาโดยชนะโดยก็โยธาบกกร้อยไงที่ผมบุญวิจิกาเมียนกาแปรปลัวยังไม่มันบานเพื่อได้ชนะเกิดเพื่อให้เพื่อปัญญาปัญญาบำเพ็ญให้เพื่อขนมกล่องเปิลได้ สเปรย์ไอกระปะอาจมีขนาดปะไปช่างแล้วขนมสเปรย์เต้ไอเกิดเฟอร์นี่เฟอร์ลำใบตัวตัวสกอลตัวเลอร์ดิจิทัลชนะมาปอนมูลแปดสิบแปดสมัยยุคกรุงตัวเลอร์ดิจิทัลไปมาแทนชนะปีปอนแปดไอตัวเฟอร์นี่ลำใบตัวตัวสกอลกาบมังโก้กับลอมอกมาแปดสิบบุญเพียร้อยได้ลูกคนแสนก็จะหาตัวเลขาอาจจะมวยนึงในยุคลำใต้ยุนการปีไทยตีแปมไข่ตัวละ ឆ្នាំ2009នៅប្រទេសយួនការចោះដីខានេះគឺជាការបន្ថែមការទទួលស្គាល់មួយតង់ទៀតរបស់សភាឯកបៈរបស់រដ្ឋាភិបាលលោកហ៊ុនសែនដើម្បីកាត់ដីឲ្យយួនឲ្យស្របច្បាប់
tụ tam tụ chia rum đen khó chấp chia năm một phần và mười bảy sáu trăm sáu mươi yun cổ cổ hãy nhận đăng hãy tụ chia năm một phần mười bảy sáu trăm nó cứ tôi nó mét ra hai sáu trăm này ra thầm nói là đầm rau ở lục cháo này tụ chia này tụ sáu tám sáu nó hãy tôi cho nó mét ra pi này ra thầm nói đại kia đầm rau ở prà panty ngàn mùi lơ mười phần vấn đề tụ chia năm một phần mười bảy sáu trăm nó tiếp panty bon khnát mùi lơm rồi pon chấm nón mà phải vào mùi tiếng nâng panty UTM khnát mùi lơ hạt sapon nâng chấm nón sai sập tiếng panty UTM khnát mùi lơ hạt sapon chấm nón sai sập tiếng nâng anh đẹp tôi từ nơi miền Trung phi này ra thăm mình nói anh chẳng thích chơi nam pon mùi pet sập ram nâng việc tôi từ nâng miền Trung phi chấm nón phi khô là chạy tôi từ nâng bồ đà phía tự đây này bây giờ này chạy Campuchia đại miền Trung được con ông cách phương biển thì con Paris cho năm một phần một đôi cao sầm mùi được chưa đấy ca vô sân thịt nhà cho năm một phần một bảy sáu trăm đại chia sân thịt nhà đại ngò bụi mà hỏi một pra là bên nhé việc thuê bắt bằng từ đây khmer plus hiện đang thấy sân thịt nhà cho năm một phần một bảy sáu trăm nắng cứ việc tôi chẳng sống tôi nâng nước sân nhà Campuchia cô sang xin cho năm một phần phẩm bay rồi chưa sập bay hay tôi từ nâng ca bằng một cô chấm luôn mà rồi mà phải bệnh mà rồi mà phải buôn một cô đòi bà răng pro những bài chạy cho bác cái na tiên vô thì chạy cho nam mà phải mới phải sập răng mình đi thay giờ ăn vô ở bãi đại chiêm mua được đọt bà răng là tôi tam nước nhà Campuchia cô sang xin cho nam một phần bài rồi cho sập bay đại bà răng thì mình sao tôi nói cách prom pring rư có sân thị sinh nhá mà phương phụ môn rồi bẹt sập phẩm trâu bàn sắp coi bì miên cách prom pring tì krong bà rì tờ chùm nỗi ní lục bàn lưu lần chân mến nét xong chừng cái này coi cách prom pring tì krong bà rì chân nằm mà phương môn cao sập mối cứ sân thị sinh nhá chân nằm mà phương môn bẹt sập phẩm nâng trâu bàn ngọp rùi tàu hai cặp bàn tay ra thuê ba lô con xe nâng dọc một pra lang vinh thua ruh lang vinh nơi chân nam pi pon pram hello mơ sơ pia nâng a nâng sơ pia kia an a mát mà lau đi hai chân nam pi pon pram nơi chân nam pi pon nam bồn nâng kia sơ pia an a mát mà tong thiệt tơ lơ tơ chị nhà chân nam pon mùi bài sơ pram nâng thăm mát mọi ngò bùi tơ hai ai chị yêu mà pra lang vinh về mình rô tê kà phân tay lô hân sen kọt phơ nâng tiang rùm lô chụp mạp tê mà đó tiang rùm lô cách prom tiên tì con pari chân nam pon mùi kà sơ mùi đè nằm rau lô cháu rồng lốp tôi nâng mét ta sập ram này rót thầm nói đây nằm râu ói lốp cho trên thị nhà cho nằm một con mới bay sập ram nâng hãy sập lại ta cả lô men bị chốn cho nằm pi phòn chiến nâng lô bàn trên thị cây cây cá cha non thấy mình được tôi coi thị nhà cho nằm một con mới bay sập ram nâng thế bay sập pi bay sập bay sập ram nâng thế và xa độ giao thà nâng việc tôi nâng cách phương pin thì con paris cho nằm một con mới bay sập tốt một con mới cao sập mũi hãy lô phòng miền một tổ thay lô bạch chang từ nâng thị cha nhiệt tụ sự vật thì bài sập nâng tăng phi lô to su nô tam chia đan thái á bề lô đặc nom cẩm lang to su nô tam chia đan thái đầm bay đánh yun trên phi cam bị chia nâng lô man phát sát nô thị cha nâng cho nó hay được chưa đấy ra thời bài cam ai giờ nâng lô phun sát còn lô chấm nha vô thị cha cho nâng một bài sập ram một bài bính đòi sải ca phi tụ sự vật đi phải sắp nâng lúc hôn sáng có chia rộng tay ca bỏ tế ấy mà to vì có cho hạt lấy kha chứ nằm một phần mới phải sắp đây bị đàn tức năng mốt tôi lên thì chạm phụng đàn là tức năng mốt ấy nó chứ nằm một phần bốn đôi phải sắp bấy đây bị phụng đàn cốt chứ nằm một phần bốn đôi phải sắp rắm đây bị đàn cố đáy cái đó có chia rộng tay ca bỏ tế có sự nhiên dùm mùi lục viên cổ thay rộng tay ca bỏ tế Việt Nam nâng mà to phía sự nhiên anh thích nhà đặc bay nâng rồi hay có bán khai tôi chia được dù làm tay là sai dùn kê dù ta lúc con sen mang bầm ra kê giang lõ mê tha lúc con sen mạ chật bầm ra dùn đòi smart trống chẳng dùn dù ta phương cắt đầy ở dùn chẳng mang dùn kê lực một tập cốt ở chia tôi chia được dù làm tay chẳng mà còn mỗi bài sắp ra một tập đi cho thầy khá cắt đầy ở dùn tham thị trạng làm bẹt bí bẹt bên là bẹt bàm ấy dừng mơ lúc chạy bàn sắp văn đòi xa còn mình cho thầy khá cắt đầy ở dùn nâng phải chăng nâng phèn ca có bàm nâng hết mang dùn chập tôi đã cúc nô sầu yun đập chân nắm hay lục chân xí mình tọt để thôi chưa nhiều lần tay tọt pi lục bàn sầu bàn nâng mốt yun man chạm nam sầm lạp nô pe đại lục chân xí bắt được set mình cho tôi khá tôi lên thị nhà prom đang nghe tụt vật thì bài sầm nâng có phần tết đó lục con sen chìm lục tị bay nâng
ជានយោបាយរដ្ឋបន្តពីលោកប៉ែនសវណ្ណលោកចាន់ស៊ីហ្នឹងគាត់ព្រមចោះតារាខាទៅលើនទីសាកាត់ដីឲ្យយួនក៏ប៉ុន្តែយើងថាអេសម័យហ្នឹងលោកហ៊ុនសែនគាត់ខ្លាចគេចាប់ដាក់គុកដោយលោកប៉ែនសវណ្ណបើប្រឆាំងយួនមិនកាត់ដីឲ្យយួនឬក៏ខ្លាចគេចាក់ត្រាំសម្លាប់ដោយលោកចាន់ស៊ីមិនព្រមកាត់ដីឲ្យយួនប៉ុន្តែដល់ឆ្នាំ2005នេះប្រតិកម្មជាយើងអាយក្រេតែហើយហេតុអីបានជាគាត់នៅយុអន្តិជាតិនឹងមកប្រើទៀតអាហ្នឹងយើងអត់យល់ណាបើថាទូស្វាត់ទី80ខ្លាចយួនធ្វើបាបខ្លាចយួនសម្លាប់អីចឹងទៅយួនចាប់ដាក់គុកដូចលោកប៉ែនសវណ្ណអីចឹងទៅក៏ប៉ុន្តែឆ្នាំ2005ហើយប្រទេសខ្មែរអាយក្រេគាត់គួរតែឈប់ប្រើអន្តិជាតិឆ្នាំ1982 83 និង85ហ្នឹងលោកលើកឡើងថាឆ្នាំ2005វាបានអាយក្រេលែងនៅក្រមសម្ពីតយួនហើយប៉ុន្តែនៅតែទទួលស្គាល់អាពេត5នោះទៀតតើជាផែនការយូរវែងនឹងជាបំណងដែលចង់បន្តបរទេសរបស់លោកហ៊ុនសែនទេសូមជឿអាហ្នឹងវាអាចអញ្ចឹងផែជាគាត់យល់ថាទីគាត់ប្រើអន្តិជាតិឆ្នាំ1985ហ្នឹងដើម្បីកាត់ដីឲ្យយួនដើម្បីសងគុណយួនដែលយួនបានលើកបន្តពគាត់បានធ្វើជានយោបាយតែមកដល់សពថ្ងៃហ្នឹងអាហ្នឹងទី1ទី2គាត់យល់ថាថ្ងៃក្រោយទៅគាត់នៅតែពឹងយួនដដែលដើម្បីរក្សាអំណាចរបស់គាត់យើងឃើញហើយឃើញទេរដ្ឋប្រហារឆ្នាំ97គាត់រត់ទៅសុកយួនពេលច្បាំងជាមួយកងកម្លាំងខាងភូសំបញ្ញអញ្ចឹងមកថាគាត់ត្រូវការយួនគ្រប់ពេលដើម្បីការពារអំណាចគាត់ដូច្នេះគាត់មិនអាចបោះបង់យួនបានទេអាហ្នឹងយើងឃើញអញ្ចឹងព្រោះឆ្នាំ2005ហ្នឹងសម្ដេចតាកាលហ្នឹងគាត់ជាប្រធានអធិរាជក្រុមប្រឹក្សាព្រំដែនជាតិពេលហ្នឹងលោកមានបន្ទូលថាលោកនឹងបញ្ជូនបេសកកម្មរបស់លោកទៅប្រទេសយួនដើម្បីទៅចរចាជាមួយយួនយកផែនទីនំកល់នៅអង្គការសហប្រជាជាតិមកប្រើពេលនោះយួនប្រតិកម្មតែម្ដងថាអេមិនទៅយកផែនទីនៅអង្គការសហប្រជាជាតិមកទៅអីទៅយកអន្តិជាតិឆ្នាំ82 83 85ដែលលោកហ៊ុនសែនស្ញើមួយគាត់ពេលហ្នឹងលោកហ៊ុនសែនក៏មិនទួតាមយួនអត់មិនទួតាមសម្ដេចតាដែលជាខ្មែរគ្នាឯងថាអត់ទេអត់ទៅយកផែនទីនំកល់នៅអង្គការសហប្រជាជាតិទេទៅយកអន្តិជាតិឆ្នាំ1985ដែលគាត់ស្ញើហ្នឹងឯងអាហ្នឹងយើងឃើញអញ្ចឹងហើយខ្ញុំកណាមានលិខិតរបស់លោកហ៊ុនសែននេះដែលទទួលស្គាល់នៅមុខភាពនៃសិជានេះទូស្វាទី80កណាមកខាយបន្តិចដោយសារលិខិតហ្នឹងសំខាន់ដែរគណៈមាត់ទៅចាំមកផ្លែនអូខេស្រាប់ពីលែលោកកំពុងតែរងចំណុចនេះលោកសំអានមានទស្សនៈឬក៏ឆ្លើយតបវិញយ៉ាងណាដែររឿងនេះវាកន្លងហូរថាប៉ុន្តែលោកអាចឆ្លើយតបបានក្នុងពេលតែមួយដែលលោកមើលឃើញថាអ្វីដែលពួកលោកហ៊ុនសែនធ្វើរួមទាំងសុខទួយផងនោះកំពុងតែធ្វើខុសសូមអញ្ជើញលោកសុខទួយគាត់និយាយទៅតាមតែគាត់នឹកឃើញក៏ប៉ុន្តែគណៈបានទៅឃើញផែនទីហ្នឹងក៏នៅអង្គការសហប្រជាជាតិហើយគណៈធ្លាប់បានបង្ហាញហើយក៏ប៉ុន្តែរដ្ឋាភិបាលគាត់មិនចង់ទៅប្រើផែនទីហ្នឹងឯងគាត់ចង់ប្រើផែនទីដែលយួនគេរៀបចំឲ្យការទូសុវត្ថិភាព80ព្រោះផែនទីដែលភ្ជាប់អន្តរជាតិឆ្នាំ1985ហ្នឹងមានផែនទីបោនខ្នាត1លើ100,000ចំនួន26ផ្ទាំងនិងផែនទី UTM ខ្នាត1លើ100,000ចំនួន40ផ្ទាំងអញ្ចឹងផែនទីហ្នឹងមួយចំនួនដូចជាផែនទីផ្ទាំងដាក់ធោអញ្ចឹងដាក់គោអញ្ចឹងគឺមានត្រាយួនធម្មតាផែនទីខ្មែរអត់ត្រូវមានត្រាយួនក៏ប៉ុន្តែមានត្រាយួនអត់មានត្រាខ្មែរហ្នឹងគេឃើញអញ្ចឹងគេមានថាផែនទីហ្នឹងគឺយួនរៀបចំឲ្យយើងដឹងហើយការទូសុវត្ថិភាព80ទាំងចង្វាយខេត្តទាំងរដ្ឋមន្ត្រីគេមានជំនាញការនៅអមហ្នឹងហើយអ្នកដែលសម្រាប់កិច្ចការគឺជំនាញការអ្នកសម្រាប់អត់មានចង្វាយខេត្តនិងរដ្ឋមន្ត្រីហ្នឹងដូច្នេះលោកសែនក៏នឹងសម្រាប់បន្តការបរទេសហ្នឹងក៏មានរៀបចំឯកសាររឿងព្រំដែនហ្នឹងដល់ខ្លួនឯងទេគឺយួនរៀបចំឲ្យក៏ចាំតែជាញ៉េទេកណារកឃើញឯកសារនេះគឺលោកហ៊ុនសែនគាត់បានសរសេរទៅសម្ដេចតាសម្ដេចតាពេលហ្នឹងគាត់ជាព្រះមហាក្សត្រឆ្នាំ2000គាត់ទទួលស្គាល់ថាអន្តិជាតិនាទសវត្សរ៍ទី80មានថាអន្តិជាតិឆ្នាំ1982 83 85ហ្នឹងត្រូវបានជាមុខភាពរួចហើយតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991ក៏ប៉ុន្តែដល់ឆ្នាំ2005គាត់បែរជាកលាស់ពាក្យសម្ដីរបស់គាត់នឹងវិញគាត់បែរជាយកអន្តិជាតិនាទសវត្សរ៍ទី80យកមកប្រើវិញដោយសារគាត់មិនទួតាមយួនដោយយួនគេថាមិនអាចយកអាអ្វីដែលផែនទីនៅក្នុងកលអង្គការសហប្រជាជាតិ
អត់យកបែរទៅជាមរតកបារាំងទេត្រូវយកមរតករបស់យួនទៀតនេះទូសវត្ថិ80ដូច្នេះមានថាការយើងណាយើងយកអានទីឆ្នាំ1985មានន័យថាយើងបដិសេធអ្វីដែលជាមរតកយួនដែលយួនមកសំទោសយើងកាលណាយើងយកអ្វីដែលជាមរតកយួនយើងបដិសេធអ្វីដែលជាមរតករបស់បារាំងដែលមានបង្គោលបារាំងបោះចំនួន124បង្គោលហើយហើយក៏យើងបដិសេធនៅអនុសញ្ញាកម្ពុជាកូសាំងស៊ីនឆ្នាំ1873ដែរហ្នឹងមានន័យថាយើងអត់យកអ្វីដែលបារាំងគេបន្សល់ទុកឲ្យទេគឺយើងយកតាមអ្វីដែលយួនគេបន្សល់ទុកឲ្យដូច្នេះហើយការបោះបង្គោលកន្លងមកនេះគឺបោះបង្គោលទៅតាមបង្គោលដែលយួនគេបោះឲ្យចំនួន72បង្គោលដែលបោះនៅចន្លោះឆ្នាំ1986ដល់88តាមទីឆាឆ្នាំ1985ហ្នឹងឯងគឺអត់បោះតាមបង្គោលបារាំងចំនួន124បង្គោលដែលបារាំងគេបោះឲ្យយើងនោះទេអញ្ចឹងបានយើងឃើញថាការបោះបង្គោលកន្លងមកហ្នឹងបង្គោលបារាំងភាគច្រើនគឺនៅក្នុងដីយួនហ៎ហើយអញ្ចឹងកាលណាបោះបង្គោលអត់តាមបង្គោលបារាំងហ្នឹងអញ្ចឹងបានជាឃើញថាពជាប្រដ្ឋខ្មែរនៅតាមព្រំដែនហ្នឹងបាត់បង់ទឹកដីកាត់ស្រែកយំទៅហូបបាត់បង់ទឹកដីបាត់ដីស្រែចម្ការរបស់គាត់នៅពេលបោះបង្គោលហ្នឹងកាលណាបាត់បង់ដីស្រែចម្ការរបស់គាត់មានថាបាត់ដីខ្មែរហើយដូច្នេះយើងឃើញថាការបោះបង្គោលកន្លងមកនេះគឺយកទៅតាមអ្វីដែលយួនគេកំណត់ឲ្យនេះទូទាត់ទី80មិនតាមបារាំងគេកំណត់ឲ្យដូច្នេះកាលណាយើងបែងចែកច្បាស់កាលណាគេយើងយកទីឆ្នាំ1985មានថាយើងបាក់ទៅសេតអ្វីដែលបារាំងគេកំណត់ទុកឲ្យហើយបែងចែកគ្នាច្បាស់ក៏ដល់ប៉ុន្តែក្នុងទីឆ្នាំ1985ហ្នឹងលោកសែនតាអី85ហ្នឹងយកតាមមរតកបារាំងតើបារាំងគឺ85ខុសគ្នាអត់មានលៀងឡំគ្នាទេកាលណាយើងយកអ្វីដែលជាមរតកបារាំងអត់យក85កាលណាយក85គឺយកអត់យកអ្វីដែលជាមរតកបារាំងគេបន្ទុកម្សិលទុកឲ្យឯងយើងមើលព្រមដែរជាមួយថៃចាំបើយើងយកអាសិទ្ធិញាឆ្នាំ1104 1107ហើយអត់មានយកអាប្រយអាឆ្នាំ8ជាងអីយកមកប្រើទេជាមួយឡាវអញ្ចឹងយើងយកអ្វីជាសក្តីសម្ដែងរបស់អគ្គទេសាពិបាលបារាំងប្រចាំនៅឥណ្ឌូចិនហើយយើងមិនអាចយកអាទីឆ្នាំឆ្នាំ8ជាងអីមកប្រើទេគេគេយកតែអ្វីដែលជាមរតកបារាំងដែរជាមួយឡាវជាមួយឆៃក៏រដ្ឋាភិបាលទៅចរចាជាមួយឡាវនោះទំទោសជាមួយឆៃហ្នឹងក្រុងចរចាជាមួយឆៃហ្នឹងក៏ប្រើអ្វីដែលជាមរតកបារាំងដែរហើយបោះបង្គោលជាមួយឡាវហ្នឹងក៏យកអ្វីដែលជាមរតករបស់បារាំងដែររឿងឯងជាមួយយួនយើងយកមរតករបស់យួនមិនយកមរតករបស់បារាំងមកប្រើអាហ្នឹងយើងឃើញថាវាខុសអញ្ចឹងបានខ្មែរចង់ទាញចំណាប់អារម្មណ៍បន្តិចចំណុចនឹងវាពិសេសក៏ប៉ុន្តែអាត្មាមើលឃើញចំណុចមួយដែលត្រូវបញ្ចេញជាទស្សនៈនយោបាយអុយសាធារណជនខ្មែរជ្រាបយើងមើលឃើញពីឆ្នាំ93រហូតដល់ឆ្នាំ2013ហ៊ុនសែនមិនអាចបោះបង្គោលព្រំដែនបានដោយសេចក្តីប្រាថ្នារបស់គាត់ទេហើយខំប្រឹងពុះពៀនិយាយ 5:20 នាទីនៅសភាដើម្បីសុំការយល់ព្រមពីសមាជិកសភាមកពីគណៈបកសំរងស៊ីនិងគណៈបកផ្សេងទៀតនៅពេលនោះក៏ប៉ុន្តែហ៊ុនសែនមិនទទួលបានជោគជ័យមូលហេតុអ្វីល្បឿននៃការបោះបង្គោលព្រំដែនពី93មកដល់2013នឹងយឺតហើយក្រោយពីរំលាយពីគលាយគណៈបកសង្គ្រោះជាតិ2017រហូតមកដល់ពាក្យកណ្ដាល2019នេះហ៊ុនសែនបែរជាបោះបង្គោលរួចរហូតដល់ 84%មូលហេតុអ្វីបានធ្វើលឿននៅក្នុងពេលដែលអត់គណៈបកសង្គ្រោះជាតិនិងអត់គណៈបដតិនៅក្នុងរដ្ឋសភាសូមអញ្ជើញចំណុចនេះស្មើគឺថាជាទស្សនៈនយោបាយរបស់លោកវិញលោកយល់ឃើញយ៉ាងម៉េចដែរសូមអញ្ជើញដោយសារក៏យល់ថាត្រូវតែមិនលឿនបន្តិចហើយព្រោះយកគាត់មើលឃើញថាប្រជាប្រិយភាពរបស់គាត់ហ្នឹងចង់បំពេញបំណងឲ្យយូនទេបើតាកតងទៅមើលលើអតិថិភាពនៃការពន្លឿននៃការបោះបង្គោលយ៉ាងលឿនរហ័សនេះសូមអញ្ជើញបំណងរបស់លោកសែនពីរទី1ដើម្បីរក្សាអំណាចរបស់គាត់ហើយបន្តអំណាចរបស់គាត់ទៅដល់កូនអាហ្នឹងទី1ទី2គឺដើម្បីគាត់អាចបម្រើយួនបន្តទៀតបើមិនជាគាត់ចោះពីអំណាចគាត់មិនតាន់បានបោះបង្គោលបាន 100% ហ្នឹងទៅបាន 84% មិនតាន់នៅ 14% ទៅ 16% ទៀតត្រូវបោះបន្ថែមទៀតដើម្បីកាត់ដីឲ្យយួនបន្ថែមទៀតគាត់មិនតាន់មកចប់កិច្ចការរបស់គាត់ហ្នឹងឬអីគាត់ត្រូវចោះអាហ្នឹងគាត់គិតខ្លួនឯងអញ្ចឹងបានជាគាត់ត្រូវនៅបន្តទៀតដើម្បីកាត់ដីបន្តឲ្យយួនអាហ្នឹងមូលហេតុមួយដែរ
អរគុណលោកអ៊ុនសម័នវិលត្រឡប់មកនៅស្រីលីណាយុវិញក្នុងនាមជាប្រជាពលរដ្ឋខ្មែរមួយរូបដែលមានបំណងចង់ទៅកាន់ប្រទេសកំណើតរបស់ខ្លួនដែលវាស្របជាមួយនឹងច្បាប់រដ្ឋធម្មនុញ្ញមាត្រា 33មិនអោយប្រជាពលរដ្ឋរបស់ខ្លួនវិលចូលទៅកាន់ប្រទេសរបស់ខ្លួនសូមអញ្ជើញនេះស្រី ជាការពិតប្រដ័យជគុណនេះហើយដែលហ៊ុនសែនលេងល្បែងឲ្យប្រជាជនខ្មែរទៅចេញទៅប្រទេសក្រៅគាត់ថាឲ្យប្រជាជនខ្មែរទៅរកចំណេះវិជ្ជាចេញទៅរកលុយកាក់ផ្ញើមកឪពុកម្ដាយនៅក្នុងស្រុកតែគាត់មានកម្រិតអាក្រក់ឲ្យយួននឹងចិនចូលមកឈ្លានពានលើទឹកដីខ្មែរខ្ញុំក៏ណាឃើញ 100%ខ្មែរឈាមខ្មែរអាចធ្វើអង្គរវត្តបានជាពូជមួយតស៊ូការពារបរិភពទឹកដីតាំងពីជំនាន់ដូនតាមកហេតុអ្វីបានជាហ៊ុនសែនយកយួនឲ្យនឹងចិនចូលមកស្រុកខ្មែរហើយដេញខ្មែរជំនះខ្មែរឲ្យទៅរកទៅនៅស៊ីជ្រួលនៅស្រុកគេវាធ្វើឲ្យប្រជាជនយើងមានការឈឺចាប់បែកបាក់គ្រួសារដូចជាខ្ញុំកណាក៏ដូចគ្នាដែរ ប្រហែលការត្រង់នេះហើយដែលខ្ញុំកណាមើលឃើញថាហ៊ុនសែនខ្លាចហើយកំសាបំផុតពួកយើងជាប្រជាជនខ្មែររស់នៅដីខ្មែរគួរណាស់តែគាត់ទុកប្រជាជនខ្មែរដើម្បីរកការងារឲ្យបងប្អូនយើងធ្វើឥឡូវនេះបន្តិចទៀត EBA គេនឹងបិទតើបងប្អូនយើងរកស៊ីស្អីបានស្អីនឹងចិញ្ចឹមគ្រួសារបានអ្វីនឹងរស់នៅការត្រង់នេះហើយគាត់អត់មានធ្វើដើម្បីបម្រើជាតិខ្មែរទេខ្ញុំកណាគិតថាគាត់បម្រើយួន 100% តែខ្ញុំកណាមិនអាចឈរទ្រាំនៅមើលអរគុណនេះស្រីដោយសារឃើញទិដ្ឋភាពដែលហ៊ុនសែនធ្វើមិនសមរម្យចំពោះប្រទេសជាតិហើយបាននេះស្រីឈឺចាប់ហើយផ្លាស់ប្ដូរការឈឺចាប់នោះឲ្យคล้ายទៅជាការតស៊ូវិញការតស៊ូចំពោះតែនេះស្រីម្នាក់នឹងមិនជោគជ័យទេដើម្បីជោគជ័យសម្រាប់ប្រទេសខ្មែរបានទៅមានការចូលរួមច្រើនចំពោះនេះស្រីតើមានការអំពាវនាវចុងក្រោយយ៉ាងណាឲ្យពំបុនវិជាការនឹងคล้ายទៅជាព្រឹត្តិការណ៍នៃការការពារពលរដ្ឋភ
សូមអំពាវនាវដល់បងប្អូនជនជាតិខ្មែរទាំងអស់សូមមេត្តាក្រោកឈរឡើងនេះជាទឹកចំក្រោយបំផុតហើយសូមបងប្អូនរួមដៃគ្នានឹងពួកយើងទៅពីបរទេសហើយនៅខាងក្នុងជាពិសេសយើងត្រូវតែក្រោកឈរដើម្បីឲ្យបរទេសគេជួយយើងបើយើងមិនជួយខ្លួនយើងតើអ្នកណាគេនឹងហ៊ានជួយយើងពួកខ្ញុំនៅឯនាយធ្វើការបដិញ្ញាចិត្តឲ្យតស៊ូបានអន្តរជាតិនៅខាងយើងហើយសូមបងប្អូនកុំខ្លាចសូមមេត្តាក្រោកឈរឡើងខ្ញុំសូមអំពាវនាវដល់ប្រជាជនខ្មែរនិងពលរដ្ឋខ្មែរទាំងអស់គ្រប់វណ្ណៈឋានៈជាពិសេសកងរាជអាវុធហត្ថសូមមេត្តាកុំធ្វើបាបប្រជាជនកុំយកកំភ្លើងមកបាញ់ខ្មែរគ្នាឯងបើអ្នកឯងហ៊ានយកកំភ្លើងបាញ់មិនមែនជាជនជាខ្មែរទេខ្មែរមិនអីសម្រាប់ខ្មែរទេតែគុណគឺជាបរទេសវាសម្រាប់ខ្មែរដើម្បីយកទឹកដីខ្មែរអរគុណអ្នកស្រីលីណាយុចំពោះការបដិញ្ញាចិត្តនិងតាំងចិត្តនឹងការអំពាវនាវឲ្យមានការចូលរួមពីគ្រប់ភាគីនេះអាត្មាសូមជូនពរឲ្យអ្នកស្រីលីណាធ្វើដំណើរទៅកាន់ព្រះរាជាណាចក្រកម្ពុជាទទួលបានជោគជ័យសម្រាប់បេសកកម្មការពារពលរដ្ឋភាពទឹកដីសូមឲ្យទីដាថេរសាអ្នកស្រីដែលមានការបដិញ្ញាចិត្តទៅជួយប្រទេសជាតិរបស់ខ្លួនសូមចម្រើនពរលានអ្នកស្រីប៉ុណ្ណេះហើយអាត្មានឹងបន្តការពិភាក្សាជាមួយលោកអ៊ុំសំអានមួយសំណួរទៀតសូមអរគុណអ្នកស្រីខ្ញុំកណាត់ថ្លែងគុំលាអេសអឹមគ្រប់លាបងប្អូនទាំងអស់គ្នាសូមជូនពរអ៊ុំសំអានបន្តិចដោយសារមានចំណាប់អារម្មណ៍ខ្លាំងចំពោះបញ្ហាមួយទៀតគឺស្របពេលដែលលោកអ៊ុំសំអានមិនបានធ្វើអ្វីប្រឆាំងជាមួយនឹងរបបលោកហ៊ុនសែនសោះបែជាមានដីកាកោះហើយនឹងពមៀនចាប់ខ្លួនទៀតបើលោកអ៊ុំសំអានមានវត្តមាននៅទីនោះហើយថ្ងៃនេះលោកនិយាយពីបញ្ហាព្រំដែនទៀតដែលជាចំណុចរសើបរបស់លោកហ៊ុនសែនអាចនឹងមានដីកាថែមមួយទៀតឬលោកអ៊ុំបានសូមជួយគណៈវាអាចហើយនៅរឿងព្រំដែននេះជាចំណុចខ្សោយហើយក៏ជាចំណុចរសើបរបស់គណៈបព្វជិជន
តាំងពីកណានៅជាអ្នកដំណើរនេះហ៎មានគេប្រាប់កណាដែរមន្ត្រីខាងគណៈបព្វជិជន5តាមសកម្មជនរបស់យើងហ្នឹងដែលជាមន្ត្រីរបស់យើងហ្នឹងអាអាដាមនិយាយហ្នឹងគឺចាក់ចំចំណុចខ្សោយរបស់គណៈបព្វជិជនដែរឬព្រំដែនហ្នឹងអានេះទី1ទី2មានការផ្ដាំផ្ញើទាំងពីមេដឹកនាំគណៈបព្វជិជនមកដល់អឺខាងផ្ដៅនាំគណៈបព្វសុវជាតិថាកំអល់និយាយរឿងព្រំដែនគេអឺស្នើយើងអញ្ចឹងហើយព្រោះចំណុចនេះជាចំណុចខ្សោយរបស់គណៈបព្វជិជនអឺប៉ុន្តែយ៉ាងណាក៏ដោយដើម្បីប្រទេសជាតិដើម្បីទឹកដីរបស់យើងយើងត្រូវហ៊ាននិយាយអ្វីជាការពិតដើម្បីការពារបូរណភាពទឹកដីរបស់យើងដើម្បីឲ្យប្រជាជនខ្មែរបានដឹងពីបញ្ហាព្រំដែនហើយគណៈចង់និយាយបន្តិចត្រឡប់មកក្រោយវិញរឿងសភាឯកប្រាក់ដែលអនុម័តដោយឯកច្ឆ័ន្ទតែម្ដងនេះឯកច្ឆ័ន្ទគឺមានតំណាងរាស្ត្រចូលរួមចំនួន110រូបហើយបោះឆ្នោតជាឯកច្ឆ័ន្ទមានថា100%តែម្ដងមានថា110រូបនោះគឺលើកដៃទាំងអស់ដើម្បីអនុម័តទៅលើនិតិសាឆ្នាំ1900និតិសាពេញថែមទៅលើនិតិសាឆ្នាំ1985នោះដើម្បីកាត់ដីអាយុនោះហើយនៅពេលដែលសភាឯកបៈនៅពេលហ្នឹងបោះឆ្នោតដើម្បីទៅទួស្គាល់ដើម្បីយកព្រមទៅលើនិតិសាពេញថែមទៅលើនិតិសាខុសច្បាប់ឆ្នាំ1985អញ្ចឹងគឺជារឿងខុសច្បាប់ព្រោះហេតុអីជាការខុសច្បាប់ដោយសារសភានឹងជាសភាឯកបៈដែលកើតចេញពីការបោះឆ្នោតដោយមិនសេរីនឹងយុត្តិធម៌ដោយបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជាដោយរំលាយគណៈបកសង្គមជាតិអត់មានការទទួលស្គាល់ពីសហគមន៍អន្តរជាតិទេការបោះឆ្នោតនឹងគឺការបោះឆ្នោតคล้ายๆដូច្នេះរដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតคล้ายๆនឹងសភាចេញពីការបោះឆ្នោតคล้ายๆនឹងគឺជាសភាខុសច្បាប់រដ្ឋាភិបាលខុសច្បាប់អញ្ចឹងដូច្នេះការអនុម័តយកព្រមទទួលស្គាល់ទៅលើនិតិសាស្ត្រពេញថែមទៅលើនិតិសាស្ត្រឆ្នាំ1985ថ្ងៃនេះមិនយកជាការទេគឺជាការអនុម័តដោយខុសច្បាប់ដូច្នេះនៅពេលដែលមានរដ្ឋាភិបាលមួយដែលស្នេហាជាតិមានគណៈដូចជាគណៈបសុគលជាតិដឹកនាំយើងនឹងឲ្យសភាទុកជាមុខៈទៅលើសន្ធិសញ្ញាបំពេញបន្ថែមទៅលើសន្ធិសញ្ញាឆ្នាំ1985ដែលសភាឯកបៈបានអនុម័តនៅថ្ងៃនេះអរគុណលោកអ៊ំសបានយើងមើលឃើញថាជាទូទៅឲ្យតែរដ្ឋសភាបានអនុម័តព្រឹទ្ធសភាមិនដែលបដិសេធហើយកាលណាព្រឹទ្ធសភាមិនបដិសេធជំរុញទៅព្រះមហាក្សត្រព្រះអង្គមិនដែលមានបទីជំទាស់ទេជាមួយនឹងរបបរបស់ហ៊ុនសែនបច្ចុប្បន្នលោកអានធ្លាប់មានការលើកឡើងថាមិននិយាយប៉ះអង្គព្រះមហាក្សត្រទេក្រែងគីចេញដីកាក៏ប៉ុន្តែឥឡូវលោកមិនដែលប៉ះព្រះមហាក្សត្រចុះគីក៏ចេញដីកាប្រថុយមួយទៀតក៏ប៉ុន្តែអាត្មាមិនចង់រុញឲ្យលោកនិយាយរឿងព្រះមហាក្សត្រទេចំណុចនេះបើសិនជារដ្ឋសភាទទួលអនុម័តទៀងស្រុងចំពោះសន្ធិសញ្ញាបំពេញបន្ថែម85នេះហើយនឹងការបោះបង្គោលព្រំដែន 84% នេះយើងមើលឃើញថាអាចនឹងទទួលស្គាល់ដោយព្រឹទ្ធសភាថែមទៀតហើយបើសិនជាព្រឹទ្ធសភាទទួលស្គាល់ហើយព្រះមហាក្សត្រដូចមិនមានទម្លាប់បដិសេធទេជាទូទៅក្នុងករណីដែលស្ថាប័នកម្ពូលទាំង3រដ្ឋសភាព្រឹទ្ធសភាអង្គព្រះមហាក្សត្រលោកសពតិឡាយប្រហោះទទួលស្គាល់ហើយតើក្នុងនាមលោកជានយោបាយគូជំរុញធ្វើយ៉ាងណាដើម្បីឲ្យច្បាប់របស់គណៈបកប្រជាជនកម្ពុជាដែលគៀបព្រះមហាក្សត្រឲ្យជួយឡាយប្រហោះពង្រឹងកិច្ចឲ្យហ៊ុនសែនហ្នឹងឲ្យវាคล้ายទៅជាអសពលភាពឬក៏ជាអធមនុញ្ញភាពឲ្យច្បាប់របស់លោកហ៊ុនសែនហ្នឹងអធមនុញ្ញឬក៏កុំឲ្យប្រជាពលរដ្ឋហ្នឹងទទួលស្គាល់ក្នុងនាមជានយោបាយគូធ្វើអ្វីទេដើម្បីកុំឲ្យការទទួលស្គាល់សន្ធិសញ្ញានេះបានផលប្រយោជន៍ទៅដល់របបគណៈបកប្រជាជននឹងយូរសូមជឿគណៈក៏មានសំណុំពរទៅដល់ព្រះក្សត្រដែរលោកអាចធ្វើដូចកាលឆ្នាំ2005កាលឆ្នាំ2005សម្ដេចតាបានយាងព្រះក្សត្រសពថ្ងៃទៅពេកាំងអត់ឲ្យចុះតរេខាទៅលើសន្ធិសញ្ញាពេញថ្ងៃឆ្នាំ2005ទេពេលហ្នឹងលោកហ៊ុនសែនគម្រាមទាំងសម្ដេចតានិងទាំងព្រះក្សត្រថាបើសិនជាមិនឡាយផតលេខាទៅលើនិតិសាស្ត្រពេញបន្ថែមឆ្នាំ2005ទេគាត់នឹងដូរពីរបបប្រជានិយមទៅជារបបសាធារណរដ្ឋដូច្នេះ
បើសិនជាព្រះអង្គមិនចង់ឡាយផតរេខាព្រះអង្គអាចទៅប្រឹកសុខភាពនៅពេលកາງពេលហ្នឹងព្រះអង្គមិនត្រូវចោះតលេខាទៅលើទីចាំមកពេញបន្ថែមអូខេនឹងនេះលោកបើសិនព្រះមហាក្សត្រលោកឡាយប្រហោះស្របតាមរដ្ឋសភាប្រតិភិរបស់លោកហ៊ុនសែនអនាគតទៅប្រជាពលរដ្ឋខ្មែរអាចនឹងស្អប់ព្រះមហាក្សត្រទេអាចនឹងចាត់ទុកថាព្រះមហាក្សត្រជាមនុស្សដែលហ៊ុនសែនប្រើឬក៏យ៉ាងណាសូមជួយចង់ក្រោយឲ្យលោកហ៊ុនបានសូមជួយសំណួរនេះព្រះអង្គឡាយផតរេខាតាំងពីឆ្នាំ2005មកដោយសារលោកហ៊ុនសែនគម្រាមទេដោយសារលោកហ៊ុនសែនគាត់ចង់រំលាយពីរបបប្រជានិយមទៅរបបសាធារណរដ្ឋដូច្នេះជួនកាលលោកធ្វើទាំងមិនជាទឹកប្រទេសរបស់ព្រះអង្គទេក៏ប៉ុន្តែដោយសារលោកហ៊ុនសែនគម្រាមអាហ្នឹងលោកមិនចង់ប៉ុន្តែវាត្រូវតែធ្វើបើមិនធ្វើគេរំលាយរបបប្រជានិយមហើយគេចាប់អ្នកស្នេហាជាតិដាក់គុកដូចឆ្នាំ2005អញ្ចឹងបើសិនជាលោកមិនឡាយមកត្រឡប់ពីពេលកາງមកឡាយផុសរេខាទេគេរំលាយរបបប្រជានិយមចោលលោកហ៊ុនសែនណាទី1ទី2គេចាប់លោករងឈុនចាប់លោកមមសំណងដូលោកកឹមសខាដាក់គុកហើយទៅចាប់មនុស្សជាច្រើនទៀតលោកហ៊ុនសែនដើម្បីទៅមិនសម្រាប់មំណងមកកាត់កាត់ឲ្យយូរណាទុបីចង់រំលាយប្រទេសខ្មែរទាំងមិនក៏គាត់មិនខ្វល់ឯហ្នឹងដូច្នេះលោកយល់ថាដើម្បីកុំឲ្យប្រទេសជាតិហ្នឹងត្រូវបានលោកហ៊ុនសែនធ្វើបាបដល់ប្រជាប្រដ្ឋខ្មែរហ្នឹងត្រូវបានលោកហ៊ុនសែនធ្វើបាបលោកត្រូវតែមកខំចិត្តអាហ្នឹងឡាយផតរេខាកាលឆ្នាំ2005ហ្នឹងប៉ុន្តែលោកអាចយាងទៅពេលកາງទៅពិនិត្យសុខភាពទៅហើយឲ្យប្រមុខរដ្ឋស្ដីទីគាត់សញ្ញាអីសញ្ញាទៅអាហ្នឹងអាហ្នឹងជារឿងរបស់លោកហ្នឹងយល់ថាលោកអាចធ្វើយ៉ាងម៉េចព្រោះគេឃើញថាកន្លងមកនេះកាលណាមានច្បាប់ដែលជំរុញយ៉ាងណាលោកតែងតែទៅពិនិត្យសុខភាពនៅពេលកາງអាហ្នឹងយើងឃើញទឹកប្រទេសរបស់លោកយើងគ្រប់គ្រងនៅទឹកប្រទេសរបស់លោកដែលស្នេហាជាតិដែលមិនធ្វើតាមដែលចូលថាបំណងរបស់លោកសែនដែលចង់ឲ្យប្រាំអក្សរកាត់ដីអាយុនេះអញ្ចឹងណាអាហ្នឹងលោកយើងគ្រប់នៅទឹកប្រទេសរបស់ប្រាំអក្សរបច្ចុប្បន្នក៏ដូចទឹកប្រទេសរបស់សម្ដេចតាដែលលោកស្នេហាជាតិជាផ្សេងសម្ដេចតាគឺលោកស្នេហាជាតិមែនទៀតអរគុណលោកសមានចំពោះការផ្ដល់ពីលវេលាផ្ដល់កិត្តិយសឲ្យទូរទស្សន៍ព្រះអាទិត្យកម្ពុជាបានធ្វើបទសម្ភាសជាមួយលោកពាក្យប៉ុននឹងចំណុចសំខាន់ដែលជាអាយុជីវិតរបស់ជាតិគឺការទទួលស្គាល់សន្ធិសញ្ញាបំពេញបន្ថែមបើសិនជារដ្ឋសភាបានធ្វើថ្ងៃនេះនោះយើងប្រកាសជាមិនសប្បាយចិត្តទេហើយយើងក៏ហាក់បីដូចជាអស់សង្ឃឹមចំពោះជាមួយនឹងការតស៊ូមួយនេះក៏ប៉ុន្តែយើងបន្តតទៅទៀតហើយសូមជូនពរឲ្យលោកសម្បានទទួលបានជោគជ័យហើយទទួលបានពរដែលមានបន្ថែមទៀតពីករណីនៃកិច្ចការព្រំដែននេះពីព្រោះនៅក្នុងគណៈបកនិព្វជាទីតៃគឺគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានគឺជាមនុស្សម្នាក់ដែលមានបទពិសោធន៍ខ្លះនៅលើកិច្ចការព្រំដែននិងមានចំណេះដឹងទៅលើកិច្ចការព្រំដែនដូច្នេះសង្ឃឹមថាលោកអ៊ុំសំអាននឹងបន្តការងារ17នេះតទៅទៀតសម្រាប់ពេលនេះសូមអរគុណនិងថ្លែងអំណរគុណលោកអ៊ុំសំអានសាជាថ្មីសូមជូនពរឲ្យលោកមានសុខភាពល្អចម្រើនពរលាកណាសូមបន្តិចសូមជម្រាបសូមចូលរួមសោកស្ដាយដែលសិទ្ធិភាឯកបៈបានអនុម័តជាឯកច្ឆន្ទទៅលើទិសញ្ញាបំពេញបន្ថែមទៅលើនិតិការឆ្នាំ1985ក៏ប៉ុន្តែយ៉ាងណាក៏ដោយការអនុម័តថ្ងៃនេះគឺចេញកើតចេញពីសភាឯកបៈដែលកើតចេញពីការបោះឆ្នោតដោយคล้ายๆដូច្នេះនៅពេលអនាគតគណៈបក្សសង្គ្រោះជាតិដឹកនាំប្រទេសយើងនឹងដប់ចោលនិតិការបំពេញបន្ថែមទៅលើនិតិការឆ្នាំ1985សម័យយល់គ្រប់គ្រងហ្នឹងណាសូមអរគុណលោកបានជូនពរលោកសាជាថ្មីសូមលោកមានសុខភាពល្អសម្រាំងល្អជោគជ័យគ្រប់ភារកិច្ចអរគុណចំណាត់ពូលីបាយមកគុំលីអរគុណញាតិញោមទូរទស្សន៍អ្នកជំនាញទីមិត្តកម្មវិធីផ្សាយរបស់ទូរទស្សន៍ព្រះអាទិត្យកម្ពុជាមកដល់ពេលនេះសូមបញ្ចប់ប៉ុណ្ណេះមុននឹងបញ្ចប់ខ្ញុំកណាអាត្មាសូមធ្វើការអំពាវនាវឲ្យព្រះមិត្តទូរទស្សន៍អ្នកជំនាញទាំងអស់មេត្តាបន្តគ្រប់គ្រងទូរទស្សន៍ព្រះអាទិត្យកម្ពុជាដើម្បីទទួលបានព្រះរាមានពុទ្ធទានហេតការទូរទស្សន៍ព្រះអាទិត្យនាំមកនៅដំណឹងល្អនិងជួយផ្ដល់ជាចំណេះដឹងដល់អ្នកទេសនាដើម្បីទទួលបានព័ត៌មានល្អពីទូរទស្សន៍ព្រះអាទិត្យសូមព្រះមេត្តាអស់កុំភ្លេចចូលទៅកាន់ page ទូរទស្សន៍ព្រះអាទិត្យកម្ពុជាដោយគ្រាន់តែវាយនៅក្នុងប្រអប់ស្វែងរករបស់គណនី Facebook លោកអ្នកផ្ទាល់ដោយវាយពាក្យថា www.facebook.com/cambodiasantv លោកអ្នកគ្រាន់តែចុច like
ឬក៏គំត្រូលោកអ្នកនឹងទទួលបានព័ត៌មានល្អល្អប្រចាំថ្ងៃទឿនហេតុការដែលអ្នកអាចទទួលបានចំណេះដឹងពីទូទួលព្រះអាទិត្យសម្រាប់ការផ្សាយនារីត្រីនេះសូមបញ្ចប់ប៉ុណ្ណេះមុននឹងបញ្ចប់ការផ្សាយបន្តទៅនេះខ្ញុំកណាថ្មសូមប្រសិទ្ធិពរបវរមហាប្រសើរប្រគៀននឹងជូនបកករណាប្រគុណម្ចាស់ព្រីមិតទូទួលឥជនទាំងអស់សូមឲ្យបានជួបប្រសពទៅនឹងសេចក្តីសុខចម្រើនគ្រប់ពេលវេលារីត្រីសួស្តីនមស្ការលា